ហើយតុំតាក់ចិត្តទៅហើយមានការសំខាន់ណាមួយដែលអាចលើកលែងបានយើងកុំចេញទៅនៅតែក្នុងផ្ទះហើយតុំតាក់ចិត្តទៅហើយមានការសំខាន់ណាមួយដែលអាចលើកលែងបានយើងកុំចេញទៅនៅតែក្នុងផ្ទះហើយតុំតាក់ចិត្តទៅហើយមានការសំខាន់ណាមួយដែលអាចលើកលែងបានយើងកុំចេញទៅនៅតែក្នុងផ្ទះហើយតុំតាក់ចិត្តទៅហើយមានការសំខាន់ណាមួយដែលអាចលើកលែងបានយើងកុំចេញទៅនៅតែក្នុងផ្ទះហើយតុំតាក់ចិត្តទៅហើយមានការសំខាន់ណាមួយដែលអាចលើកលែងបានយើងកុំចេញទ